បាទសួស្តីបងបងបាទនេះគឺជាប្រភេទឆ្នាំងអ៊ុតបាទឆ្នាំងអ៊ុតប្រើចំហាយបងបងណាអញ្ចឹងបងបងដែលមានតម្រូវការបាទក្នុងប្រើប្រាស់ក្នុងជីបបអូតឬក៏បងបងប្រើទៅតាមផ្ទះក្រុមហ៊ុនគឺត្រូវតែម្ដងបងបងណាបាទនេះគឺប្រភេទឆ្នាំងអ៊ុតប្រើឡចំហាយនេះប្រភេទថ្មី original បងបងបាទថ្មី original ចឹងបងបងដែលមានតម្រូវការយកទៅលក់បន្តឬក៏យកទៅប្រើប្រាស់បាទខាងបងមានលក់បដុំរីផងដែរបងបងបាទគឺឆ្នាំងអ៊ុតប្រភេទឆ្នាំងអ៊ុតប្រើឡចំហាយបែបនេះបងបងណាបាទគឺអ៊ុតលឿនចំណេញពេលវេលាមែនតើបងបងបាទអញ្ចឹងបងបងដែលធ្លាប់ប្រើគាត់ដឹងហើយបាទនេះប្រភេទឆ្នាំងអ៊ុតប្រើឡចំហាយថ្មី original បងបងណាបាទថ្មី original បងបងអញ្ចឹងបងបងបាទដែលប្រើប្រាស់ចង់ប្រើប្រាស់ឬក៏យកទៅលក់បន្តអាចតំណតំណងតាមបងបានបាទទីតាំងបងប្អូនបាទស្ទូងាយស្រួលរយបងបងបាទទីតាំងបងប្អូនគឺងាយស្រួលរទេបាទនៅម្ដុំផ្សារជុំមាសបដៅផ្លូវ2011បាទទល់មុខនឹងបុរីវ៉ារីណាផ្សារជំនឿបងប្អូនណាបាទទល់មុខនឹងកាយរាល័យបុរីវ៉ារីណាផ្សារជំនឿបងបងបាទនេះបងបងបាទមើលជាក់ស្ដែងបងបងថ្មីនេះប្រភេទជំនួសថ្មី original បងបងបាទថ្មី original នេះកន្លែងបាទកន្លែងដាក់ទឹកបាទកន្លែងដាក់ទឹកបាទនេះគឺវ៉ានអញ្ចឹងបងបងដែលថតប្រើគេដឹងបងបងណាបាទ